นี่ឥឡូវហ្នឹងសូមអាំងរបស់ខ្ញុំវាបានឆ្អិនហើយតោះយើងភ្លក់ទាំងអស់គ្នាអូយក្លិនចាស់មកឡើងឈ្ងុយហ្មងណាអូយល្អណែឡើងកលាទៀតអូយទំនងមែនតែនហ្មងណាស្ដីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំទៀតហើយហើយនៅក្នុងថ្ងៃហ្នឹងខ្ញុំមកធ្វើសូមអាំងញ៉ាំហើយខ្ញុំមានចេកចំនួន1ស្ទើងខ្នោហើយនឹងកោតណាប់ចំនួន6កំប៉ុងអង្ករហ្នឹងខ្ញុំបានលាងហើយត្រាំវារយៈពេល2ម៉ោងហើយតោះឥឡូវយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាដំបូងឡើយខ្ញុំចាប់ផ្ដើមលាងសម្អាតវាម្ដងទៀតបន្តទៀតខ្ញុំចាប់ផ្ដើមច្របាច់ខ្ទិះដូងបន្តទៀតខ្ញុំយកតែខ្ទិះដូងហ្នឹងទៅរំងាស បន្តពីខ្ញុំរំងាស់ខ្ទិះដូងឲ្យឡើងប្រេងចឹងហើយឥឡូវខ្ញុំចាក់កោតណាប់នេះចូលបន្តទៀតខ្ញុំដាក់ស្ករសហើយនិងអំបិលឥឡូវហ្នឹងកោរបស់យើងបានល្មមហើយខ្ញុំចាក់ខ្នុរចូលThank you.
ទឹកខ្ទិះដូងដែលខ្ញុំរំងាស់មិញហ្នឹងនេះបន្តពីពេលដែលខ្ញុំវិចបានប៉ុណ្ណឹងហើយឥឡូវខ្ញុំយកវាទៅអាំងបដៅបដៅសិនដែលល្អមែនតើឃើញហ៎
ឥឡូវហ្នឹងសូមអាំងរបស់ខ្ញុំវាបានឆ្អិនហើយតោះយើងភ្លក់ទាំងអស់គ្នាអូយក្លិនចាស់មកឡើងឈ្ងុយហ្មងណាអូយល្អណាស់ឡើងកាឡាទៀតអូយទំនងមែនតែនហ្មងណាណែអូយទំនងណាស់ឃើញដែរគឺតែឆ្អិនហ្នឹងហើយនឹងកើមហើយមើលចាំភ្លៀងចឹងគេថាយើងហត់តែឃ្លានហ្នឹងហើយនឹងហៀងយប់ទីអីព្រោះឥឡូវម៉ោង6ហើយខ្ញុំអត់បានអាំងសោមនឹងរួចទេតែសង្ឃឹមថាអ្នកទាំងអស់គ្នាពេញចិត្តនឹងវីដេអូមួយនេះអរគុណច្រើនបាយបាយ